ទស្សនាបន្តដូលីងហើយ កម្ពុជាវៀតណាម 8 កម្ពុជា 5 បង។ ឥឡូវទៅពីកូកា ហើយយកបានដាក់ខ្លីពីរ៉ូបឺត លើកឡើងលើពីតាយ ឥឡូវខងខងខងញាក់ដាក់ខ្លីខ្លីមួយពីកអី អូយ ឆងឆងយកបានពីរ៉ូបឺត អូយកូកាខូចបានហើយកូកា។ តើទស្សនាបន្ត បន្ទុ 5 ទល់នឹង 8 លើកទៅវិញពីតាយ ដាក់ខ្លីពីខង លើកទៅវិញពីតាយ យកបានពីខង ដាក់ខ្លី កាត់ទៅក្រោយមួយពីតាយ លើកឡើងលើមកក្រោយ យោយ តាយតាយយកបាន អរេរេស្អិតខ្លីមួយ យកបានពីតាយទៅក្រោយ អាលើងសាលើកមក អូ អត់ស៊ី អត់គប់ទៅវិញ អូយ រ៉ែនរ៉ែនទៅក្រៅបាត់រ៉ែន។ តរទស្សនាបន្ត ឥឡូវបន្ទុ 11 ទល់នឹង 5 បងប្អូន វៀតណាម 11 ហើយ កម្ពុជា 5 លើកឡើងលើពីខុង ឥឡូវទៅក្រោយមួយពីយើង កាត់មកក្រោយពីខុង លើកទៅវិញពីកូកា កាត់មកក្រោយមួយពីខុង លើកទៅវិញពីយើង អកាំងសាលើកមកក្រោយមួយ យកទៅធ្ងន់ធ្ងន់ពីកូកា យកបានដាក់ខ្លី ឥឡូវយើអឺតាយតាយមកក្រោយពីខុង កាត់ទៅវិញពីយើង លើកដាក់ខ្លីមួយពីខុង លើកទៅវិញ អូយ ស្ថានភាពនឹងកំពុងតែតឹងតាយហើយ ខាងកម្ពុជានេះកំពុងតែចាញ់ព្រៀបវៀតណាមហើយ។ ឥឡូវខងខងវត្តមកក្រោយមួយ យកបានពីកូកា លើកមកវិញ ឥឡូវទៅពីតាយ តាយកាច់កោផ្ទះផ្លេ អូយ ប្លង់យកអត់បានទេ អាយយ។ តើឡើយទស្សនាបន្ត 12 ទល់នឹង 5 លើកមកក្រោយពីខុង កាត់ទៅវិញពីកូកា យកបានពីសាល លើកទៅក្រោយមួយពីកូកា ដាក់ខ្លីពីរ៉ែន រ៉ែនលើកទៅវិញពីតា យកបានខ្លីពីខុង កាត់ទៅក្រោយមួយសិន លើកមកវិញពីខុង ឥឡូវខុងខុងញាក់មកក្រោយមួយ លើកទៅវិញពីកូកា យកបានដាក់ខ្លីពីខុង លើកទៅវិញពីតាយ ឥឡូវរ៉េរ៉េកាត់ចូលកណ្ដាល យកបានពីកូកា ឥឡូវរ៉េនមកកណ្ដាលមួយសិន យកបានពីកូកា រ៉េនអីយ៉ាញាក់ខ្លីមួយ អូយ យកបានពីតាយ ឥឡូវរ៉េនមកក្រោយមួយ យកបានពីកូកា អូយ តាមតឹងណាគូនេះ។ ឥឡូវទៅវិញមួយសិនពីតាយ លើកដាក់ខ្លីពីរ៉េន លើកទៅវិញពីកូកា ឥឡូវមកក្រោយមួយពីខុង ខុងយកបានពីកូកាទៀត អូ អត់លេងទេបាទនេះ។ លើកមកក្រោយមួយពីខុង កាត់ទៅវិញពីកូកា ញាក់មកក្រោយមួយសិន កាត់ទៅវិញពីកូកា យកបានពីរ៉េន អូយ រ៉េនរ៉េនទៅក្រៅបាត់ហើយរ៉េន។ តើឥឡូវនេះឱកាសយក 14 ជាលើកទី 1 ចេញពីខាងវៀតណាម យកបានដាក់ខ្លី កាត់ទៅក្រោយមួយពីយឺន លើកមកក្រោយពីខុង កាត់ចូលកណ្ដាលមួយពីយឺន ញាក់ខ្លីមួយពីរ៉ូបឺត ញាក់ទៅក្រោយ ឥឡូវរ៉ូបឺតញាក់មកចូលវិញ អូយ ឈុងយកអត់បានទេមកបាល់នេះ។ តើឥឡូវដូរសេវាដល់ខាងកម្ពុជាយើងវិញហើយ ឥឡូវលើកទៅវិញពីយឺន កាត់ដាក់ខ្លីមួយពីខុង លើកទៅវិញពីតាយ ឥឡូវញាក់ខ្លីមួយពីខុង កាត់ចូលកណ្ដាលមួយ យកបានពីរ៉េនមកក្រោយ អូយ តាយតាយយកបានទៀតតាយ ឥឡូវសាញាក់ខ្លីមួយទៅក្រោយមួយពីតាយ លើកមកវិញពីរ៉េន ឥឡូវទៅធ្ងន់ធ្ងន់ពីយឺន យឺនដាក់ខ្លីពីខុង លើកទៅវិញ អូយ គូនេះចាញ់ព្រៀបវៀតណាមខ្លាំងគូនេះ។ លើកមកវិញពីយឺន ឥឡូវខងខងញាក់មកក្រោយមួយ អត់ផុតទេ កាត់ទៅវិញ ឥឡូវញាក់ខ្លីមួយពីរ៉ូបឺត យកបាន ឥឡូវខងខងដាក់ខ្លីមួយទៀត ញាក់មួយពីតាយ យកបានមកក្រោយ កាត់បានពីតាយ អូយ តាយឈោកយកបានទៀត ញាក់មកក្រោយមួយពីសាល អូយ អត់ស៊ីទេ លើកខ្លីពីរ៉េ ឥឡូវតាយកាត់ចូលកដាល ញាក់ខ្វេចំលីញ៉ាហើយ ល្អណាស់រ៉ូបឺតមកក្របនេះ។ តើទស្សនាបន្ត បន្ទុកខាងកម្ពុជាឡើង 6 ហើយ 6 ទល់នឹង 13 ឥឡូវខំខំដាក់ខ្លីមួយ យកបានពីកូកាទៅក្រោយ កាត់មកក្រោយមួយពីខុង យកបានពីកូកា ឥឡូវរ៉េបន្តខ្លីខ្លី អត់ដល់ហ្វីឡេទេរ៉េន។ តើអាកាសយក 14 ជាលើកទី 2 ចេញពីខាងវៀតណាម ឥឡូវយកបានពីយឺនទៅក្រោយ កាត់មកក្រោយមួយពីរ៉េន កាត់ទៅវិញពីកូកា អើកើតាយ យកបានពីរ៉េន ទៅធ្ងន់ធ្ងន់ពីយឺន ទប់ឡើងលើពីរ៉េន ឥឡូវរ៉េ អូយ តាយកាត់ល្អណាស់មកគ្រាប់នេះ យកបានពីរ៉េ កាត់ទៅមកក្រោយទៀត ទប់ខ្លីមួយពីរ៉េន ឥឡូវតាយញាក់ខ្លីខ្លី លើកមកក្រោយពីសាល យកបានពីតាយ កាត់ទៅត្រង់ អូយ ចេញក្រៅហើយ ចេញក្រៅហើយបងប្អូន។ តើឥឡូវដូរសេវានៅខាងកម្ពុជាវិញហើយ អឺឱកាសយក 14 ពីរដងចេញពីខាងវៀតណាមបានកន្លងផុតបាត់ហើយ ឥឡូវឱកាសកម្ពុជាតាមពងពីក្រោយ ដាក់ខ្លីមួយ អូយ យកបានពីកូកា ដាច់ដាច់តាយហើយ យឺនយកបាន ឥឡូវយឺនយឺនយឺនយកអត់ដល់ហ្វីឡេទេយឺន អាយ៉ា ឥឡូវកម្ពុជាឡើងមកបន្ទុទៀតហើយ។ តើឥឡូវទស្សនាបន្ត សេវាលើកចេញពីខាងកម្ពុជាទៅវិញពីយឺន កាត់មកក្រោយមួយពីរ៉េន កាត់ អូយ ល្អណាស់តាយមកគ្រាប់នេះ យកបានពីរ៉េនដាក់ខ្លី លើកទៅវិញពីតាយ យកបានខ្វេខ្លីមួយ អូយ ល្អណាស់តាអត់ស៊ីតាយ កាត់មកក្រោយមួយពីរ៉េន យកបានពីតាយទៅវិញធ្ងន់ធ្ងន់ អូយ តាយល្អតាយ លើកទៅវិញពីតាយ លើកមកក្រោយពីរ៉េន អូយ តាយតាយយកបានតាយ ញាក់មកក្រោយមួយទៀត កាត់ទៅវិញពីតាយ យកបានដាក់ខ្លីពីរ៉េន អូយរ៉េនស្វិតរ៉េន។ ឥឡូវខងខងញាក់សាត្រង់ យកបានពីកូកា។ ឥឡូវរ៉េនញាក់ខ្លីមួយ លើកទៅក្រោយពីកូកា កាត់ដាក់ខ្លីមួយពីខង យកបានពីកូកា។ ឥឡូវរ៉េរ៉េនញាក់ខ្លី ត្រាវាមួយ យកបានញាក់ខ្លី អង្សាលដកដាក់ខ្លីមួយ ឈោងយកបានពីតាយ។ ឥឡូវខងខងដាក់ខ្លីសាត្រង់ លើកទៅវិញពីតកូកា។ ឥឡូវរ៉េនដាក់ខ្លីមួយទៀត លើកទៅវិញ។ ឥឡូវរ៉េនញាក់មកក្រោយមួយ កាត់ទៅវិញពីកូកា អឺពីតាយដាក់ខ្លី។ អូយលឿនលឿនណាស់បងប្អូន អត់ថាទេ បាទ ចង់តន់ទេ។ ឥឡូវញាក់ខ្លីមួយល្អណាស់ យកបានពីតាយ។ ឥឡូវខងវាយមកក្រោយមួយ អូយចំប៉ុងបាត់ហើយបងប្អូន ចំប៉ុងបាត់ហើយ។ តើឡើយនេះឱកាសយក14ជាលើកទី3ហើយ ខាងវៀតណាម ដាក់ខ្លីពីកម្ពុជា លើកទៅវិញពីតាយ លើកមកក្រោយមួយពីរ៉េន អូយរ៉េនរ៉េនទៅក្រៅបាត់ហើយរ៉េន។ តើឡើយនេះឱកាសសិចលើកទី1ចេញពីខាងវៀតណាម លើកមកក្រោយពីខុង កាត់ទៅវិញពីយឿន លើកមកក្រោយ ឥឡូវឱកាសយឿន យឿនកាត់ទៅក្រោយ អូយចំលីងហើយ។ ឥឡូវនេះជ័យជំនះបានមកខាងវៀតណាម យឿននឹងតាយ ដោយពិន្ទុ15ទល់នឹង7បងប្អូន 15 7 15 8។